សូមជម្រាបសួរខ្ញុំបាទជាសំណាងកញ្ញាបាទសុគន្ធទេវីខ្ញុំមកទីវាសនាយើងទាំង3នាក់បានមកសំដែងនៅបាត់មានចំណងជើងថាពលទូអផតនៅភូមិនៅភូមិប្រកាទ្វាសង្កាត់សង្កាត់ព្រៃពូសង្កាត់ព្រៃពូស្រុកស្រីសន្ធោខេត្តកំពង់ចាមដែលបានផលិតដោយផលិតកម្មឆ្លងដែនបាទដូច្នេះសូមអញ្ជើញលោកស្រីនាងកញ្ញាតាមដានទស្សនាដូចតទៅពីរួងពេញក្រៃលេងលេងញ៉ាចំដៃអូនហើយនឹងបងយើងទាំងពីនាងអង្គុយត្រសងញាតមិត្តអូនបងឲ្យពោឲ្យជ័យទៅស្រុកយួនរៀនក្បួនយុទ្ធសាស្ត្របងមកងើដល់ផ្ទះអូនបែកញោមានថ្មីអូនយករូបគេគេជាមន្ត្រីធ្វើមិនដាច់រូបដីឋាននឹងពលសូនឹងហើយជីវិតពលសូអាប់ខប់ពលសូគ្មានទ្រព្យឲ្យគប់ចិនតាសំឡឹងកាំងតែណហើយរឿងនឹងទុកមួយឡែចង់រឿងស្រីផិតប្រងជារឿងធម្មតាមរាយស្រីសាវាលៀបការអង្ក្លិនទុកមួយឡែចង់រឿងស្រីថិតត្រង់ជារឿងធម្មតារឿងធំជាងគេគឺជាខែមរាជាស្រីសាវាលៀបការអង្ក្លិន